តៃវ៉ាន់ស្នើឲ្យទនិកីរដ្ឋរបស់ខ្លួនຈັດចែងឲ្យបានត្រឹមត្រូវចំពោះការបះបោរនៅក្នុងតំបន់ទំនោរជាមួយចិនដីគោក ក <Siser> <by country> ោះតៃវ៉ាន់បានស្នើសុំឲ្យធនាគារដែលគ្រប់គ្រងដោយរដ្ឋទាំងអស់ដោះស្រាយបញ្ហារបស់ពួកគេឲ្យបានត្រឹមត្រូវចំពោះការតតលនឹងប្រទេសចិននៅច өм ពេលមានភាពតានតឹងផ្នែកពាណិជ្ជកម្មនិងនយោបាយនាពេលបច្ចុប្បន្នរវាងទីក្រុងតៃប៉ិនិងទីក្រុងប៉េកាំងជាពិសេសនៅក្រោយពេលដែលចិនបានបិទគប់ការនាំចូលផលិតផលមួយចំនួនរបស់កោះតៃវ៉ាន់ដែលធ្វើឲ្យកោះប្រជាធិបតេយ្យមួយនេះចងអូសដៃចិនតតាំងក្តីនៅមុខអង្គការពាណិជ្ជកម្មពិភពលោកផងដែរ នេះតាមការริกาដោយសាព័រមានអន្តរជាតិធំធំជាច្រើនក្រុមការងារសាព័រមាន Digital Khmer Bodhim លំដំលើនេះទុចតទៅ នាយកតកហេរញ្ញវត្ថុរបស់តៃវ៉ាន់បានបញ្ជាក់ថ្មីថ្មីនេះថាការប្រជុំមុខរបស់ធនីគាតៃវ៉ាន់ចំពោះប្រទេសចិនបានឈានដល់កម្រិតធៀបបំផុតមិនធ្លាប់មានពីមុនមកចំពេលដែលប្រទេសចិនកំពុងដាក់សម្ពាធលើទីក្រុងតៃប៉ិតាមរយៈយោធានិងការទូតដើម្បីបង្ខំឲ្យកោះនេះទទួលយកអធិបតេយ្យភាពរបស់ទីក្រុងប៉េកាំងនេះពេលដែលមានសំណួរចោទសួរថាតើធនីគាគ្រប់គ្រងដោយរដ្ឋគួតែពីនិតមើលឡើងវិញនៅហានីភីនៃការวินិយោគរបស់ពួកគេនៅក្នុងប្រទេសចិនឬយ៉ាងណានោះមន្ត្រីជាន់ខ្ពស់ផ្នែកហេរញ្ញ វត្ថុក៏តៃវ៉ាន់លោកស៊ូជៀនរងបាននិយាយថាធនធានគីរបស់រដ្ឋទាំងអស់ត្រូវបានអាញាធិបតេយ្យថូតៃវ៉ាន់ទីមទីឲ្យពួកគេត្រូវចូលរួមដោះស្រាយឲ្យបានសកម្មចំពោះបញ្ហាប្រឈមដែលត្រូវប្រឈមមុខនិងប្រទេសចិនធនធានគីធំធំដែលគ្រប់គ្រងដោយរដ្ឋរបស់តៃវ៉ាន់រួមមានធនធានគី Bank of Taiwan ធនធានគី Taiwan Cooperative Bank និងធនធានគី Land Bank of Taiwan ជាដើម កតៃវ៉ាន់បានដូនតែកាលពីសប្តាហ៍មុនថាប្រទេសចិនបានហាមឃាត់ការនាំចូលអាហារនិងឱសថពីកតៃវ៉ាន់បន្ថែមទៀតក្នុងអ្វីដែលរដ្ឋាភិបាលតៃវ៉ាន់បាននិយាយថាជាផ្នែកមួយនៃយុទ្ធនាការដាក់សម្ពាធដោយទីក្រុងប៉េកាំងបដៅទៅលើវិស័យម្ហូបអាហារកសិកម្មនិងសុខភាពរបស់ខ្លួនកសិកម្មនិងផលិតកម្មម្ហូបអាហារនិងឱសថគឺមិនមែនជាផ្នែកដ៏សំខាន់នៃសេដ្ឋកិច្ចរបស់តៃវ៉ាន់នោះទេប៉ុន្តែអ្វីដែលជាសេដ្ឋកិច្ចទ្រទ្រង់ទឹះរបស់កោះនេះគឺផលិតកម្មបន្ទះឈីប នោះវិញទេមន្ត្រីចាន់គពស់កោះតៃវ៉ាន់បាននិយាយថាផលប៉ប៉ល់លើវិស័យភេសជ្ជៈដែលមានជាតិស្រវឹងដោយសារតែការហាមខ្វាត់ចុងក្រោយរបស់ប្រទេសចិននោះគឺมันខ្លាំងពេកនោះទេដែលបានធ្វើការប៉ាន់ប្រមាណ២ដំឡៃនៃការនាំចេញដែលរងផលប៉ប៉ល់គឺមានប្រហែល៧33លានដុល្លារអាមេរិកប៉ុណ្ណោះ ក៏ទោះជាបែបនេះក្តីការបន្តផ្ទប់ការនាំចូលពីសំណាក់ចិនដីគុកនេះវាបានធ្វើឲ្យប៉ះពាល់ដល់ប្រជាជនក្នុងសហគមន៍កសិកម្មនិងនេសាទនៅលើកោះនេះដែរតបិតថាកន្លងមកពួកគេត្រូវបានទទួលការគ្រប់គ្រងជាយូរមកហើយពីគណៈបកប្រជាធិបតេយ្យរាជចម្រើនដែលកំពុងកាន់អំណាច